សួស្តីអ្នកទាំងអស់គ្នានៅម៉ោងនេះយើងបន្តនឹងការដោះស្រាយលំហាត់របស់យើងហើយនៅម៉ោងនេះយើងនឹងដោះស្រាយនៅលំហាត់ថ្មីមួយនេះអញ្ចឹងមុននឹងយើងដោះស្រាយលំហាត់យើងត្រូវអានវិធានឲ្យបានយល់ច្បាស់ជាមុនសិនអញ្ចឹងក្នុងលំហាត់នេះវិធានគេឲ្យមកគេថាម៉ូលេគុល ADN 1ហ្នឹងគឺស្វ័យតម្លើងខ្វេ2ដងបន្តគ្នាបន្តមកគេសួរយើងកសំណួរកគេសួរយើងឲ្យយើងគណនាប្រវែងរបស់ម៉ូលេគុល ADN នេះបើគេដឹងថានុយក្លេអ៊ីតទីសរុបរបស់ម៉ូលេគុល ADN ហ្នឹងស្មើនឹង800នុយក្លេអ៊ីតអញ្ចឹងសំណួរកគេឲ្យយើងរកប្រវែងរបស់ម៉ូលេគុល ADN ហើយគេប្រាប់នោះគឺជាចំនួននុយក្លេអ៊ីតទីសរុបបន្ទាប់មកសំណួរខគេសួរថាតើម៉ូលេគុល ADN នេះមាននុយក្លេអ៊ីតទីសរីប៉ុន្មានសំណួរកគេឲ្យយើងរកចំនួនសម្ព័ន្ធគីមីសរុបអញ្ចឹងនៅក្នុងម៉ោងនេះយើងនឹងដោះស្រាយនៅសំណួរកអញ្ចឹងសំណួរកគេឲ្យយើងរកប្រវែងរបស់ម៉ូលេគុល ADN អញ្ចឹងយើងដឹងហើយដើម្បីរកប្រវែងរបស់ម៉ូលេគុល ADN យើងត្រូវដឹងពីចំនួននុយក្លេអ៊ីតទីសរុបឬក៏នុយក្លេអ៊ីតទីសរុបនៅក្នុងច្បាប់មកខាង M លើ2អញ្ចឹងនុយក្លេអ៊ីតទីសរុបរបស់យើងគេបានប្រាប់មកហើយគឺស្មើនឹង800នុយក្លេអ៊ីតទីអញ្ចឹងយើងបានដឹងនុយក្លេអ៊ីតទីសរុបហើយអញ្ចឹងយើងគ្រាន់តែវាចាមកគឺយើងត្រូវវាចាដើម្បីយើងទាញបាននៃរូបមូលរបាយរបស់ម៉ូលេគុល ADN អញ្ចឹងយើងវាចាដូចម្ដេចគឺវាចាថាដៃនុយក្លេអ៊ីតទីមួយមានប្រវែង 0.34 ណានូម៉ែត្រអញ្ចឹងឥឡូវនេះយើងទៅដោះស្រាយទាំងអស់គ្នាអញ្ចឹងក៏គណនាប្រវែងរបស់ម៉ូលេគុល ADN ចំប្រវែងរបស់ម៉ូលេគុល ADN គឺតាមដោយ L ADN អញ្ចឹងយើងដាក់បំរាប់មកយើងមើលបំរាប់គេប្រាប់អីដល់យើងខ្លះបំរាប់គឺគេប្រាប់ចំនួននុយក្លេអ៊ីតទីសរុបហ្នឹងគឺតាំងតែ M ស្មើនឹង800នុយក្លេអ៊ីតទីអញ្ចឹងយើងដឹងពីចំនួននុយក្លេអ៊ីតទីសរុបយើងអាចទៅប្រវែងបំមូលគីឡា ADN បានអញ្ចឹងយើងដាក់វាចាមកវាចាថាដោយនុយក្លេអ៊ីតទីមួយមានប្រវែងចូល34ណានូម៉ែត្រអញ្ចឹងនៅក្នុងការរកប្រវែងរបស់ម៉ូលេគុល ADN នៅក្នុងលំហាត់កាលពីម៉ោងមុននោះគឺយើងបានដោះស្រាយច្រើនហើយអញ្ចឹងក្នុងលំហាត់នេះគឺយើងអាចដោះស្រាយខ្លួនឯងបានគឺយើងគ្រាន់តែដាក់សំណួរកគេឲ្យយើងកចូលកានាប្រវែងម៉ូលេគុល ADN ហើយគេប្រាប់បំលាប់គេប្រាប់ចំនួននុយក្លេអ៊ីតទីសរុបអញ្ចឹងយើងគ្រាន់តែដាក់ក
គណនីប្រវែងរបស់មូលគីលអានអានមកបន្ទាប់មកដាក់បំរាប់គេប្រាប់ចំនួននៅក្លេទីសរុបស្មើនឹង800នៅក្លេទីហើយយើងវាចាដើម្បីយើងទាញបាននៅរូបមន្តរបស់ប្រវែងមូលគីលអានអានអញ្ចឹងយើងវាចាថាដោយនៅក្លេទី1មានប្រវែង 0.34 ណានម៉ែត្រឬដោយនៅក្លេទីដែលប្រវែងពីនៅក្លេទី1ទៅនៅក្លេទី1ទៀតមានប្រវែង 0.34 ណានម៉ែត្រប៉ុន្តែនៅក្នុងការរកប្រវែងរបស់មូលគីលអាដអិនមិនមែនតាមតែនឹងមួយមុខទេយើងអាស្រ័យលើបំរាប់គេប្រាប់តើគេប្រាប់បំរាប់គេប្រាប់អីខ្លះព្រោះអីរូបមន្តនៃការរកប្រវែងរបស់មូលគីលអាដអិនហ្នឹងមានច្រើនប៉ុន្តែក្នុងនេះគេប្រាប់បំរាប់ចំនួននៅក្លេទីសរុបចឹងយើងប្រើតាមរូបមន្តហ្នឹងទៅកុំឲ្យវាឆ្ងាយអញ្ចឹងធ្វើឲ្យយើងទាយបានថាប្រវែងរបស់មូលគីលអាដអិនយើងនឹងគឺតាំង LADN ស្មើនឹងចំនួននៃក្លេទីសរុបគឺតាំងតែ M ចែកនឹង2គុណនឹង 0.34 ណានូម៉ៃអញ្ចឹងចំនួននៃក្លេទីសរុបយើងបានដឹងហើយជាងនិយាយមកទៀតមកនាំឲ្យប្រវែងរបស់មូលគីលអាដអិនរបស់យើងនេះគឺស្មើនឹងចំនួននៃក្លេទីសរុបគេឲ្យមក800ចែកនឹង2គូននឹង 0.34 ណានូម៉ៃអញ្ចឹងប្រវែងរបស់មូលគីលអាដអិននេះយើងទាញមកទៀតមកនៅឲ្យប្រវែងរបស់មូលគីលអាដអិនគឺតាមដល់អាដអិននឹងស្មើនឹង800ចែក2អញ្ចឹង800ចែក2បាន400គូននឹង 0.34 ណានូម៉ៃអញ្ចឹង 0.34 ណានូម៉ៃយើងរំកិលស្បៀងមកក្រោយមក2ខ្ទង់អញ្ចឹងបាន34គឺ10សេគុណដក2រំកិលមកក្រោយបានដកស្វាយគុណដករំកិលទៅមុខបានស្វាយគុណបូកអញ្ចឹងរំកិលមកក្រោយអញ្ចឹងបាន34គឺ10សេគុណដក2អញ្ចឹងគុណនឹង34គុណនឹង10សេគុណដក2ណានូម៉ែត្រអញ្ចឹងយើងមើល4នេះ400អញ្ចឹង400បាន4គុណនឹង10សេគុណ2ដប់សេគុណ2ស្មើនឹង100អញ្ចឹងបាន4គុណ10សេគុណ2យើងមើល4គុណ10សេគុណ2គឺយើងដាក់មកសិនមកនាំឲ្យប្រវែងមូលគីលអាដអិនរបស់យើងនេះស្មើនឹង4គុណ10សេគុណ2 400យើងអាចសេបានប៉ុណ្ណឹង4គុណ10សេគុណ2គុណនឹង34គុណនឹង10សេគុណ2ណានូម៉ែត្រអញ្ចឹងយើងមើល10សេគុណ2និង10សេគុណដក2ចឹង10សេគុណ2និង10សេគុណដក2សម្រួលគ្នាទៅអស់ចឹងយើងយកទៅ4គុណនឹង34នេះចឹង4 4ដងគុំចឹងនិយាយដល់សមាមនាំឲ្យប្រវែងរបស់មូលគីលអានដែលអិនរបស់យើងនេះគឺស្មើនឹង4 4ដង16សេសលី1ទៅ1 4 4 12 12និង1 13ចឹងប្រវែងរបស់មូលគីលអានដែលអិនរបស់យើងនេះគឺស្មើនឹង136ណានូម៉ែត្រតើមកនិយាយដាក់ដូចនេះមកដូចនេះប្រវែងមូលេគុល ADN គឺតាមដល់ ADN នឹងស្មើនឹង136ណានូម៉ែត្រជាងប្រវែងរបស់មូលេគុល ADN របស់យើងគឺស្មើនឹង136ណានូម៉ែត្រនេះគឺជាចម្លើយនៃសំណួរកររបស់យើងជាងដំណងក្រោយយើងជួបគ្នាដើម្បីដោះស្រាយនៅសំណួរខជាងដំណងនេះយើងសម្រាប់ប៉ុណ្្នឹងសិន